ទឹកបន្លែញ៉ាំមុនពេលហាត់ប្រាណដែលគេហៅថា pre workout juice ដែលជួយបង្កើនជាមួយនឹងថាមពលក៏ដូចជាកាត់បន្ថយជាមួយនឹងការអស់កម្លាំងសាច់ដុំចំណែកគ្រឿងផ្សំគឺមានតែ3មុខឯអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែស្វែងរកជាមួយនឹងភេសជ្ជៈដែលជួយបង្កើនកម្លាំងរបស់យើងមុនពេលហាត់ប្រាណអ្នកទាំងអស់គ្នាអាចញ៉ាំជាមួយនឹងថោកជូននេះបានដែលមានសុវត្ថិភាពហើយមានរសជាតិឆ្ងាញ់ថែមទៀតដែលពពួកបន្លែមើមនេះគឺវាមានជាមួយនឹងជាតិស្ករធម្មជាតិដែលជួយបង្កើនថាមពលដល់រាងកាយរបស់យើងកាត់បន្ថយជាមួយនឹងការអស់កម្លាំងក៏ដូចជាប្រឆាំងជាមួយនឹងការរលាកថែមទៀតអញ្ចឹងសម្រាប់បងបងដែលចូលចិត្តហាត់ប្រាណហើយកំពុងតែស្វែងរកជាមួយនឹងភេសជ្ជៈធម្មជាតិដែលញ៉ាំទៅជួយបង្កើនកម្លាំងរបស់យើងកាត់បន្ថយជាមួយនឹងការអស់កម្លាំងនៅពេលដែលយើងហាត់ប្រាណណាអ្នកទាំងអស់គ្នាអាចសាកជាមួយនឹង Detox ជូរមួយមុខនេះបានចំណែករសជាតិគឺឆ្ងាញ់មែនតើងាយស្រួលក្នុងការញ៉ាំមែនតើបងបងទាំងអស់គ្នាហើយសម្រាប់បងបងទាំងអស់គ្នាដែលកំពុងតែស្វែងរកជាមួយទឹកបន្លែសម្បូរបែបចង់យល់ដឹងតាក់ទងជាមួយនឹងបន្លែផ្លែឈើចង់បង្កើតទឹកបន្លែសម្បូរបែបអ្នកទាំងអស់គ្នាអាចរើសយកជាមួយនឹងសៀវភៅទឹកបន្លែរបស់យើងបានដែលនៅក្នុងសៀវភៅនេះគឺយើងបញ្ចូលជាមួយនឹងព័ត៌មានលម្អិតតាក់ទងជាមួយនឹងការបង្កើតទឹកបន្លែផ្លែឈើក៏ដូចជាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងតាក់ទងជាមួយនឹងសុខភាពក៏ដូចជាចំណេះដឹងតាក់ទងជាមួយនឹងបន្លែផ្លែឈើច្រើនខ្លាំងមែនទែន។